ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូបង្ហាញតាក់ទងទៅនឹងស្រោមរបស់យើងចានិយាយទៅនេះគឺស្រោមបន្លាខ្នាតតូចល្មមបងប្អូនណាមួយឈុតគេនឹងមានស្រោមមួយហើយនឹងប្រេងរំអិលមួយដបប្រេងរំអិលគេមក free ជាមួយនឹងស្រោមអញ្ចឹងចាតម្លៃគេតែ15ដុល្លារទេបងប្អូនណាតម្លៃធូរថ្លៃល្មមយើងអាចប្រើប្រាស់បានអញ្ចឹងចាសេវាដឹកសេវាផ្ញើគឺយើងគិតផ្សេងចាសាច់ស្រោមគឺទន់អលោងម៉ត់ស្អាតដូចក្នុងវីដេអូហ្នឹងអញ្ចឹងបងប្អូនណាហើយគឺយឺតបងប្អូនណាយឺតមែនតើចាយឺតយឺតអញ្ចឹងចាអានេះប្រវែងរបស់គេនេះគឺ14សង់ទីម៉ែត្រចាហើយសម្រាប់មុខកាត់របស់គេគឺ4សង់ទីម៉ែត្របងប្អូនណាសម្រាប់អ្នកខ្នាតកដាលខ្នាតធំអីគឺគាត់ប្រើបានចាដោយសារវាយឺតប្រើបានគ្រប់ទំហំអញ្ចឹងចាទៅនេះគឺស្រោមកលាពុះបងប្អូនចាកលាកលាអញ្ចឹងប៉ុន្តែកលារបស់គេគឺតុនទេចាគឺសាច់គេគឺតុនល្មើយតែម្ដងចាអានេះក៏អត់តប្រវែងតតិចមែនតើបងប្អូនណាគឺនេះដល់ខាងក្នុងតែម្ដងចាអញ្ចឹងសម្រាប់បងគាត់ចង់បានស្រោមបន្លាតម្លៃ15ដុល្លារចាមាន free ប្រេងអំអិលមួយដបសេវាដឹកសេវាផ្ញើយើងគិតផ្សេងបងប្អូនសម្រាប់នៅភ្នំពេញយើងដឹកជូនបានសម្រាប់នៅខេត្តយើងផ្ញើជូនបានចាអញ្ចឹងសម្រាប់អ្នកគាត់ចង់បានណាអាចតាក់ទងមកតាមរយៈ Telegram លេខខាងលើនេះបានណាបងប្អូនណាចានិយាយទៅគឺតុនម៉ត់តែម្ដងប្រើទៅគឺធានាថាអត់មានឈឺចុកចាប់ដល់ខាងនារីអីទេចាគឺជំនួយអារម្មណ៍នារីតែម្ដងចាគេមានឯកលៈនេះបន្តិចសម្រាប់ជំនួយអារម្មណ៍នារីបន្ថែមទៀតអញ្ចឹងបងប្អូនចាអានេះសម្រាប់អ្នកគាត់ខ្នាតតូចខ្នាតកណ្ដាលក៏គាត់ប្រើបានណាដោយសារប្រវែងរបស់គេគឺល្មមទំហំរបស់គេក៏មិនធំដែរទំហំគេគឺ4សង់ទីម៉ែត្រចា។